ពិបាករកផលិតផលសម្រាប់ណាស់មែនទេ Lishou កាហ្វេអ្នកឯកទេសសម្រាប់រៀងអាចជួយលោកអ្នកបានវាមានអត្ថប្រយោជន៍ជាច្រើនដូចជាជួយសម្រាប់គីឡូបានយ៉ាងឆាប់រហ័សដោយសវត្ថភាពតាមបែបធម្មជាតិជួយលាងសម្អាតកាកសំណល់អាក្រក់ៗចេញពីក្រពះនិងពោះវៀនបំបត្តិនូវភាព stress ជួយសម្រួលដល់ការរំលាយអាហារនិងសម្រួលដល់ការបន្ទោបងជាពិសេសជួយសម្រាប់ខ្លាញ់ក្បាលពោះដើមដៃបឺកនិងជួយកម្ចាត់ជាតិខ្លាញ់អាក្រក់ចេញពីរាងកាយបានយ៉ាងល្អថែមទៀតផងវ៉ាវថែមទៀតហើយថែមទៀតហើយដោយសារតែមានការសំណុំពរពីអតិជនចាស់និងអតិជនថ្មីថ្មីឥឡូវនេះ Lishou កាហ្វេមានការប្រម៉ូសិនកាន់តែពិសេសទាំង3ថែម3សម្រាប់បងប្អូនដែលជាវ3ប្រអប់ឥឡូវនេះនឹងមានការថែមជូន3ប្រអប់ភ្លាមភ្លាមតោះរុះរាន់ឡើងកុំអស់ឱកាសក្នុងការប្រម៉ូសិននេះក៏ឡងផុតទៅឲ្យសោះណាបញ្ជាក់ប្រម៉ូសិននេះសម្រាប់តែអតិជន49អ្នកដំបូងហើយយកតែអ្នក like និង share វីដេអូនេះតែប៉ុណ្ណោះព័ត៌មានបន្ថែមសូមទំនាក់ទំនងតាមលេខទូរស័ព្ទឬ Facebook page សូមអរគុណសូមជម្រាបលា